បាទសូមស្វាគមន៍ប្រិយមិត្តអស់គ្នាមកកាន់ Channel Cambodia Freedom របស់ខ្ញុំថ្ងៃនេះនឹងនាំអារម្មណ៍ពួកម៉ែបងប្អូនប្រិយមិត្តអស់គ្នាមកស្ដាប់និងទស្សនានៅព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបាទតែព័ត៌មាននេះគឺជាការដោះស្រង់អត្ថបទនៅក្នុងស្រុកដែលមានចំណងជើងថាឃើញហើយរំភើបចិត្តក្រុមល្ខោនខោលប្រឹងហាត់សមបំផុតដើម្បីឲ្យពិភពលោកញាក់អើលងាចនេះមុននឹងឈានទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាជួយចុច Share ម្នាក់មួយ Subscribe ឬពាក្យជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះនៅល្ងាចថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019នេះក្រុមសិល្បៈកសិល្បៈការនីល្ខោនខោលចំនួន280នាក់នឹងបង្ហាញទាំងទស្សនីយភាពដ៏អស្ចារ្យបំផុតប្រវត្តិសាស្ត្រនៃការសម្ដែងល្ខោនមួយនេះដើម្បីអបអរសាទរគម្រប់មួយឆ្នាំការដាក់បញ្ចូលល្ខោនខោលជាសម្បត្តិវប្បធម៌អរូបីនៃមនុស្សជាតិចូលទៅក្នុងអង្គការ UNESCO ការសម្ដែងនឹងប្រព្រឹត្តទៅចាប់ពី6:30នាទីល្ងាចតទៅនៅព្រះលានជលដំរីទឹកដីអង្គរខេត្តសៀមរាបក្នុងនោះដែរក្រុមយុវជនល្ខោនខោលសង្ឃឹមយ៉ាងមាំថានឹងមានបងប្អូនប្រជាពលរដ្ឋចូលរួមទស្សនាឲ្យបានច្រើនកកដើម្បីញ៉ាំងឲ្យមហាព្រឹត្តិការណ៍មួយនេះកាន់តែអស្ចារ្យទ្វេដងនឹងលើកស្ទួយសិល្បៈវប្បធម៌ខ្មែរយើងខាងក្រោមនេះបាទជាការវឹកហាត់នៃការសម្ដែងបន្សំត្រៀមសម្ដែងនឹងនេះជារូបភាពបាទដែលមាននៅក្នុងព័ត៌មានតតែម្ដងបន្តតជាមួយបានដែលល្ខោនខោលដែលនឹងត្រៀមខ្លួននៅការសម្ដែងជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានទស្សនានិងបង្ហាញដល់ពិភពលោកឲ្យបានស្គាល់អំពីបាទតម្លៃនៃវប្បធម៌របស់ខ្មែរយើងផងដែរត្រៀមខ្លួនទៅទស្សនាបងប្អូនគ្នាផងដែរបាទនៅឯទឹកដីអង្គរខេត្តសៀមរាបបាទជាចុងបញ្ចប់នៃព័ត៌មាននេះគឺសូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆ្នេររបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា